ឡើងម្លឹងអាឆ្លើយព្រមឡើងបើកភ្នែកឡើងហៅអញព្រមទេចង់ឲ្យផ្ដាល់យោបល់ខ្ញុំខ្លះនេះដៃខ្ញុំការមើលប្រពន្ធមួយអាទិត្យហើយតួនបានប៉ះគ្នាផងហីខ្ញុំមកឲ្យថៃដល់បងជាងណាពុនវៃនោះចឹងការប្រមាណថ្ងៃនោះអត់លីសុនហ្មងអត់នឹងគេថាគេលើកថ្ងៃរហូតដល់ថ្ងៃច័ន្ទច័ន្ទតាដល់ពេលច័ន្ទអត់ທາງគីមួយអាទិត្យពេញសូនអឺចឹងទៅទេគាត់ហ្មងបានហេបានបាត់អីក្រោះយល់ហើយអត់ប្រានបំភ្លេចទុកហេតែនាំគេមួយទឹកហ្នឹងនាំតែមួយទឹកតើអាមួយទឹកហើយញាប់ឡើងលុបះទៅនឹងឡើងតើអើតែឡើងបាច់ចាំធៀបកៅវិញនាំគេឡើងផ្ទះណាមានធៀបកៅណាអើប៉ណ្ណឹងអត់បានទៀតស្លៀកកម៉ាចងពុងអត់ហើយអត់មិនចេះអូកលាអីសោះហ្មងអីអត់ទេចាំរឿងពុនខ្ញុំមិនរឿងកលាទេអត់មានដែលប៉ះភ្នំប៉ះអីហ្នឹងតែខ្ញុំមានភ្នំណាអូយអញហើយអញអង្គុយមើលខ្ញុំអត់អត់តែចឹងមិនអត់មានអារម្មណ៍បាទហើយចឹងអាអូក្រាំងវល់ឯហ្នឹងឯដែលចូលឯមានអូណាអត់ដែលយកទូកអូកាត់អីកាមហ្នឹងឯយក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 អឺហើយឯដល់ពេលនេះឃើញទូកមានអារម្មណ៍ឯទូកអារម្មណ៍ទូកនៅក្នុងបលាយហ្នឹងនឹងនិយាយថាមិនទេហ៎ទៅបងឯងតាមមើលពុនបងឯងមិនបានបានទៅប្រពន្ធអញកំមុំបោះសតអញប្រាប់ហែងនឹងនឹងសតនឹងសតគាត់ឱកាសឲ្យភ្លាមយប់នឹងបង្រៀនអញហ្មងអានឹងគេចេះច្រើនណាអើនឹងអានឹងគេបានថាមកឲ្យទៅរៀនមិនខុសទេអើពុនអញកំមុំបោះសតហ្មងយប់នឹងអញគ្មានបានធ្វើអីទេគេប្រាប់អញទាំងអស់ពុនខ្ញុំអត់ប្រាប់សោះវាយហ្មងបានអត់ធ្វើមិនបានបានប្រើនិយាយមិនប្រើមិនអីអីអញថើបអីនេះតើមុំដៃបានចូលគៀផងហែងពេលគៀនឹងស្ងាត់ស្ងាត់អីហែងអូកលាឯងចាប់ដើមអូនេះនេះហ្នឹងយ៉ាងងត់វិចឬសេរីដូចយើងទាត់បាល់អញ្ចឹងបាទខ្វិចបោះប្លង់មកនេះប្លោយមកមកមកនេះអូក្បាប់មកនេះមកដល់ហ្នឹងអឺដល់កដល់ហ្នឹងខ្ញុំអត់ចង់បានឡើយហ្នឹងទេអាមិនយើងអានេះយើងចោះហែនហែលយើណាដល់កឲ្យក្បាប់ធ្វើម៉េចឲ្យលូតឲ្យប៉ាត់ភ្នំភ្នំទៀតហ៎អឺភ្នំនឹងបែរអាចរត់កាត់បានក៏បានបើរត់កាត់បាននេះផ្លោយហួសហ្មងពោះភ្នំទៅណាទៅក្រោមហ្មងទៅក្រោមជ្រុះជ្រុះក្រោមផ្ទះជ្រុះអត់ដែលដឹងហ่ะហើយតែខ្ញុំតែខ្ញុំមានជ្រុះណាហើយអត់ដែលហាត់មើលឲ្យណាស្អុយស្អុយឯនេះពីងប្រហុកអឺឯទីប្រហុកទៅចឹងហ៎ហែងអត់ចេះលីងហ្មងចេះដែរប៉ុន្តែវាអត់បានឯងចាំមើលប្រពន្ធអញប្រពន្ធអញមកដែរឯងដឹងអើមកអែមតែចាំលួចមើលបងអើមកទៀតមកទៀតហេលឿនស៊ីនហ្មងមកបងទៀតអត់ឃើញទេអញមិនឲ្យឯងមើលទេអូយមែននិយាយចង់ផ្លិចបងឯងតាំងពីកាលហើយបានខ្សែអំបោះច្រើនណាស់ហេចំណងដៃច្រើនហ្នឹងមើលទៅបឹម
អឺចែកគ្នាចាយមានលុយដល់សល់ម៉ាស៊ីនចាំអត់សល់លុយសងហើយស្រាអស់ហើយអូយយ៉ាប់ហ្នឹងអូនឯងនងដៃមកកណោទេមិនឃើញលុយចងដៃណាំចងតែខ្សែហ្នឹងនេះមានណាចងលុយចងខ្សែហ្នឹងឲ្យចងខ្លួនឯងយោមកមិននិយាយច្រើនមកបងទៀតម៉េចម៉េចបានបងបានទូលមិនចេះទៀតបងចង់អូនអូនចង់ចង់ថើបដៃស្ដាំអូយថើបឆ្វេងបានអញហុញដៃស្ដាំវ៉ាញញឹមមិនបាច់កាន់ទេហុញមកពីណាទេមកបត់ទៅថ្លង់អូនអត់បែកអារម្មណ៍បែកស្លុយហ្ឡូបានឯកំពុងអីកញញចាំភ្ញៀវអើលអស់ហើយសុំថើបចាដៃហុញមិនបាច់ចាំហុញដល់លើមកអូខេអានេះថាបាច់ដល់ជ្រោះព្រាមហើយដៃកាន់ជ្រក់ចង់ថើបពលហ៎ពលហួយអត់ទេខ្មាស់អអូនណាមានឃើញណាថើបពលខ្មាស់អអូនថើបពលបន្តិចទេពណ៌នេះអូយថើបពណ៌ស្ដាំមកនេះថើបពេលរហូតបងឯងណាចង់ចង់ថើបមាត់ហ៎ចង់ថើបមាត់អត់ថើបមាត់ទេខ្មាស់កអត់អូនមើលតិចមនុស្សមកកណោមានណាស់ស្ងាត់ឈឹងអ្នកប្អូនមួយអូខេថើបមាត់បានខាងទាញដាតណាអីអូនហុចហុចមាត់ណាអូយអ្ហ៎ឲ្យប្អូនមើលមើលអញភ័យមែននេះភ័យអីគេឈួតហ្នឹងអូននេះងាវាអត់ដឹងអីមើលងាមើលលេងដៃមើលញ៉ាអូនអូនទាន់ឃើញហ៎អូនអត់ទាន់ឃើញទេមានមានមានទាន់ឃើញណានេះអូនអត់ទាន់ឃើញហ៎មើលមានទាន់ឃើញណាមានមានលេងដៃមកអូនមិនឃើញអូនអូនអូយបងក្រៅឆ្លើយអញចាប់ដើមឡើងហើយបងមាត់បងឯងធំកពីអញឡើងហើយគ្រឿនចាំមើលខ្ញុំធ្វើតាមបងអឺអាចធ្វើតាមអញហ៎គួយអត់គួយគួយអូនឃើញអូយឃើញតែច្បាស់កន្លែងអេហុចដៃអូនអូនហុចដៃអូនអណោបាគ្រឿនហុចដៃអណោឯកោបចែកទេហើយអូនឯកោបចែកទេបូនមាត់បូនអីមកនេះឈួតអត់ដល់ជួសធ្លាក់ស្រែបាត់ហើយច្មោះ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 អឺច្មោះអូអូអាចច្មោះមែនដឹកបងហ៎ដឹកបងស្អីបងបងយកច្មោះប៉ះច្មោះញៀកខ្លះស្អីគេអូឈួតចឹកឡប់ឯងចេះអូមកអូនអូនឯងតាមអាទិត្យហីតាក្រើនឯងបងដែលបានប៉ះផងអូខេមកពីបងឯងនឹងមិនចេះបងឯងមិនចេះស៊ូអត់មិនស៊ូមកនេះមកចង់បងឯងចេះស៊ូស៊ូមិនចាំមើលឥឡូវខ្ញុំមានរបស់មួយខ្ញុំក្តាប់នៅដៃបងឯងធ្វើមិនយកឲ្យបានបើបានអានឹងបានហើយបើអត់អត់អូជីប៉ុយឯងចាក់កលែកទៅអើយខ្ញុំបានបានណាមិនហ្នឹងចាក់កលែកធ្លាក់អាណប់ហើយនេះអាញ់ហើយឯងស្អីគេនោះអីមកមកហៅហៅនឹងតិចមក
នេះគាត់ចង់អត់បានផងស្គៀស្អីសួរស្គៀស្អីគេឲ្យយកបានយកទៅសູ້ទៅអូនេះគាត់អញ្ចឹងគាត់ចេះហាមខំឯងធ្វើមិនក្រៃហាមខំបានមកស្អីមកបានបោះវាប៉ះប៉ះលើតបានក្រោមនោះចាយតប៉ះឥឡូវបានហើយចាប់បើស្រាវឲ្យលៀហើយហើយបានហើយបានហើយអញ្ចឹងយប់ហ្នឹងអូខេណាបើសោះស្មាក់សូមអីគេអីគេសូមជើងអូខេណាអូខេហ្នឹងអត់ទេទៅអូខេទៅមិនបានអត់អត់ចង់ប្រើអូខេទៅយីបាច់គូណោយអូតាអោមកអោមកនេះហេអោមកអោមកតាំងនេះណាំនេះណាំនេះអូតាំងនេះណាំនេះណាំតាំងនេះណាំនេះណាំអូតាំងនេះណាំនេះណាំថៃអូនណាងណាងហើយថៃម៉ែម៉ែថៃម៉ែសុបាយចិត្តពេកកូនខ្ញុំស្មានណាអោបែកស្លុយទៅបែកស្លុយស្លុយហ្នឹងអីគេអីឈួតតាឬកូនកូនការឲ្យវិធូធូចង់ឲ្យតាំងនិងណាងនិងណាងគេគេថើបគ្នាខ្លះវិញគុកគុកគុកម៉ែគុកម៉ែណាត្រូវគ្នាហើយត្រូវគ្នាហើយគេត្រូវគ្នាត្រូវតាម7នេះទេបាទការឲ្យមកអាទិត្យគេថាបានអីខ្លះក្រូចអើរៀនបាទអញចែកអញផងណាអញនឹងគៀមស្វិតស្វិតបាយឥឡូវអើយស៊ូស៊ូណាស៊ូស៊ូឡើងស៊ូណែកូនកូនទាំងអស់គ្នាបាទឲ្យពុកពុកខ្ញុំស្រឡាញ់ពុកឯងណាពុកឯងចេះលើកខ្ញុំឲ្យបងក្រោយផងមកគេឲ្យថោទៀតហ្នឹងអើអូយពុកហើយនេះឲ្យវាយបាល់អូណែកូនណាកូនកូនកូនឯងកាហើយអញក៏ស្រឡាញ់អាក្រូចដែរណាកូនណាអញស្រឡាញ់កូនឯងដែរតាមមកខាងអត់ស្រឡាញ់កូនហ្នឹងអើអញយើងទៅយើងមានប្តីឲ្យស្រឡាញ់ប្តីទៅខ្ញុំចង់អោបអើខ្ញុំខាងអោបអើយូរកូនកូនណាកាហើយអស់ហើយណាមានគូសកអស់ហើយញ៉ាំបាយអើងកូនចែកមកទីទៅលេងបង្កកាយហើយណាអញ្ចឹងមិនថាបែកគ្រួសារឯណាអញ្ចឹងមិនថាឪមានអីឪមានទ្រព្យសម្បត្តិតិចតួចណាអីគេឪអុយមកកូនគួយគួយគួយអាងាប់គួយអើឯងចែកទ្រព្យចែកអីពុកម៉ែពួកកូនមានប្តីអីលែងពឹងពាក់ពុកម៉ែពាក់តែប្តីឯងពាក់អីពាក់ទៅចាំមិនថាលុយឪខំសំតាំងពីក្មេងរហូតដល់កូនឯងមានគូស្គាល់រៀងខ្លួនឪសំបានកមត់បាន10000ដុល្លារដែរណានោះនឹងហើយអើយទៅអីទេអើយទុកមើលខ្លួនឯងចាស់ទៅឥឡូវឲ្យចែកឲ្យស្មើគ្នាស្រួលកូនចៅរ៉ូស៊ីណាអញ្ចឹងកូនឯងយកម្នាក់2000ណែធ្វើដើមរ៉ូស៊ីណាឲ្យទុក6000អើចែកទៅឯងអើកូនឯងទុកអូនទុកណាទុកឲ្យអស់ហើយម៉ែឲ្យអស់ហើយអស់ហើយអាហ្នឹងមែនឯអើអើបាត់តាប់បាត់កូនបាត់អើយអើអើម៉ែកូនទាំងពីរអរគុណពុកម៉ែហើយសាធុសាធុកូនដាក់ទឹករ៉ូស៊ីចេះណាម៉ែព្រៀនបដៅកូនណាការហើយថ្មីថ្មោងឪម៉ែចែកឲ្យម្នាក់2000នាំគ្រាគិតរ៉ូស៊ីទៅឲ្យវាមានបានលោតមានកូនមានចៅយើងទុកឲ្យកូនចៅយើងបន្តទៀតណាកូនណាជួយយូរអត់ចាំបងចាំពេលណាអូឡងណាអឺឡងមកឡងឯងនឹងជុំគ្នាល្អ
មហ៎ហើយអ្នកតឡងមកលេងកូនដែរអ្នកតឡងឥឡូវសាច់ឈាមស្រស់ខ្លាណាហើយឲ្យវារួចណាទឹកទៅហ៎ចេញមកឃើញមកអ្នកតឡងឲ្យចង់ខ្លាណែណែណែខ្ញុំទីពីណាមកទីមន់ទីអីនឹងមកឲ្យកូនណាទីអីយ៉ាមន់យើងចាំណាហើយអានេះតឡាចណាពូតឡាចអានេះអានោមពូណាអានេះលពៅណាកូនពូខ្ញុំសុំមកកញ្ចប់អាចចែកគ្នាទៅចែកគ្នាទៅម្លេះគ្នាម្នាក់ពាក់ខ្លួនខ្មួយអាហ្នឹងប្របីនេះពីដូនតាពុកម្ដាយមកទីតាឯហ្នឹងក៏ចែកពុកយ៉ាងណាហើយលះមកដល់កូនឯងគ្រប់គ្នាហើយខំខំអានេះពូចក្របដងអីអត់ទេគាត់លពៅមាននេះស្អីមើលមើលអូគាត់លពៅអីហ្នឹងឯងដាក់វាស់ចិត្តវាស់ដាំទៅថាកុំឲ្យដំណេកដៃពូខែភ្លៀងអីកូនដាក់ទៅឆាប់ទៅហ៎អូច្រឡំថងឲ្យស្រួលដល់ខាងនេះឲ្យចាំចែកគ្នាទៅអាដាក់ទៅអូឯងឡងអើយតែបានយកចិត្តជួយមើលប្តីខ្ញុំនេះផងម៉ែអើយឥឡូវអាពុកឲ្យស្អីទៅស្អីកាន់ណាកូនមានយកម្លិតហ្នឹងបើមិនជឿខ្ញុំហត់ទៅទៅមិនអាចមានម៉ែអើកូនឯងយកទៅសើសើហ្មងយើងបើដឹងតាអាចមានហើយយើងកុំហត់តែខំអូឈួរណាអូយច្រឡំអន់ម៉ែហត់គួមមកអូតបងថាមិនចង់ជឿដល់ពេលដល់មកឃើញអស់ហើយគេថោកគ្នាណាកូនណាលិតឲ្យស្អាតប្រយ័ត្នប្រឡាក់ដៃណាកូនលិតទៅឯងអើឯងមើលលិតមកយាយអ្នកប្រឡងឯងសុខសប្បាយទេអីអើសុខសប្បាយទេធូរឥឡូវនោះតាំងពីកូនបែកនឹងគ្រួសារទៅវិធូរយើងណាលោកចិត្តឲ្យខ្ញុំអរគុណមីងពូឲ្យបានឲ្យគ្រាប់ពូជខ្ញុំអើចែកញាតទៅចែកញាតពូមកអោកមីអានោះណែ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 អាពុកផ្ដាំទាំងអស់គ្នាមិនថាខាងនោះខាងអីណាចេះស្រឡាញ់គ្នាទៅណាកុំខឹងគ្នាបើប្រពន្ធប្រពន្ធខឹងប្តីអត់ទៅណាអត់ហូបខឹងខ្លាំងទៅមួយទឹកតែជាក់ចិត្តយើងហូបបាយហូបអីមានសម្ភារបានទៅឲ្យទាំងឲ្យតែឡើយឡើយទៅវិញណាឡើយដៃម៉ែរួចណាបងបាយបាយវាមកខែប្រពន្ធណាចាចេះស្រឡាញ់គ្នាវ៉អាញ់នឹងរកស៊ីអីទៅអញឲ្យមន់មួយនេះមកយកដាក់គេនេះចាស់ហើយហើយថាចាស់ណាគេថាគេថាចាស់មិនខ្លាចងាប់ចាស់នេះខ្លាចងាប់ចោលស្រុកហើយយប់ឡើងយកសពឃើញតែចាដីក្រាមឈូសទេជីកកង់ទៅណាមកណាឃើញមេនេះប្រហោងពោះគិតទៅរស៊ីមកជីវិតស្រាប់ទៅមានយកអីទៅតាមបានសល់ឆ្អឹងមកចានមកនេះចឹងបានថាជីវិតកើតមកវាមិនដូចគ្នាទេអ្នកខ្លះក៏គាត់សំណាងកើតមកមានអ្នកខ្លះកើតមកក្រអ្នកខ្លះកើតមកសំណាងមានតាំងពីតូចរហូតដល់ចាស់នៅតែមានអ្នកខ្លះកើតមកក្រអញ្ចឹងទៅដល់អាយុបច្ចៈពី30ដល់ធំឡើងអញ្ចឹងមានគូអនាគតទៅទៅរស់ស៊ីមានអ្នកខ្លះក្រតាំងពីតូចក្រក្រក្រដល់អាចាស់ងាប់ក្ររហូតអញ្ចឹងបានថាយើងកើតមកជាអ្នកក្រយើងកំតោចចិត្តប៉ុន្តែយើងគួរតែតូចចិត្តពេលដែលយើងដឹងថាក្រហើយពីតូចមកមិនខំប្រឹងប៉ៃរកស៊ីដល់ចាស់នៅតែក្រហើយតតក្រដល់កូនទៀតហ៎ចឹងបានថាចាស់ខ្លះខូចចាស់ភូមិខ្ញុំមានម្នាក់ពីរអ្នកខូចទៅការគេអីឃើញស្រីស្រីរំអស់កដងចុះចិត្តតាទឹកគៀមគេរំលោកគេមានមែនណា
ចិត្តតែខ្ញុំនឹងទៅដល់សុំគេជាងអាយុចិត្តជាងឯហ្នឹងញ៉ាំលៀងសុំជ្រឹងបាត់ហើយទៅបាត់ជ្រឹងសុំសាស្ត្រឯងអើយឆ្ងាញ់អីអាមកតិចហ្នឹងប៉ណ្ណឹងប៉ណ្ណឹងឆ្ងាញ់អីប៉ណ្ណឹងគ្នាមកជ្រៀងគ្នាមករំអស់កដងគ្នាការងារគ្នារកចម្រៀងតាមមិនចេះតែអោបចេះតែថើបណាជួនកាលមានប្តីមានកូនក៏ដាច់ចុះបើថ្ងៃណាមួយសួរចំប្តីប្តីច្បែកនឹងអាមួយវាយស្គរនៅក្រោយទៅមិនផេះមកប្រាប់វាយស្គរមិនថាបាក់ណាចាស់ខ្លះខូចឥឡូវបាត់ចៅចៅមិនដឹងទៅណាចៅនោះមានដល់ចៅទួតចៅលួតចៅលាមិនក្មេងណាជិត100ហើយអាយុនេះមកហើយឃើញទេអីបាបហើយថាកំអនៅជាមួយនឹង3នាក់នៅជាមួយរងថ្ងៃនោះសិតតែចឹងឥឡូវចឹងលើកលីលខោនេះហើយប៉ែតប្រាប់ហើយថាបើឈឺចឹងហាមលើកអីដែលធ្ងន់ធ្ងន់កុំលើកលើករបស់ដែលស្រាលស្រាលកុំធ្វើការធ្ងន់ឲ្យស្ដាប់អញបានអត់ណាហើយចេះវាឈឺចឹងហើយឲ្យវាយូរទៅអីហាមកតាធ្វើរឹកបើឈឺចឹងឲ្យវាយូរទៅអីវាឈឺក្បាលវាដើរកើតអញ្ចឹងអាចឈឺអាចជាឲ្យវាអ៊ីវទៅអីខ្ញុំបាក់ជើងអាណាដឹងអាចឈឺអាចអាកំបាំងនោះដល់ឲ្យកើតនោះមួយទៀតអូយអាយទៅប្រើគ្នាឈាមនៅសល់តែប្រមាណដូច7ណាតាយកកូនទៅទៅអីជំរាបសួរអើល្អមានពូជមានបោពូជពីណាគេអាយពូជត្រឹមតាដងាប់ហើយអែងលបួស្រួលអែងប្រឹកមែនអត់នោះឃើញឯងប្រើ3បងប្អូនឃើញហើយណាប្រើបានណាឲ្យ3អីបានហើយទៅគេអ៊ីវតែប៉ុណ្ណឹងអ៊ីវកើតអា3ប៉ុណ្ណឹង3កើតអន់អន់តែចង់ណាចង់និយាយថាប្រើបានគ្នាឲ្យ3អីអ៊ីវបានហើយទៅពេលមនុស្សល្អចឹងងាប់ទៅស្ដាយណាតាស៊ីហ៎ឡានបុកម៉ូតូតាដល់បងទៅគ្រោះណាស់ឡាចោអឺបុកអីមកបុកមើលបុកខ្ញុំទេបុកអីគេបុកម៉ូតូអាយត្រូវឯងអត់ទេអាចឯងលបងអីមើលបដាលងៀតទៅបោកបាល់ជាងអត់ច្រឡះចឹងចាវេទនាណាគេឡើងទៅក្បាលចឹងខ្ញុំខុសពីវាហើយម៉ូតូក៏អត់បុកឡានក៏អត់បុកខុសតែពីរលេខទេដែលខុសអីគេខុសតែ5ហើយនឹងលេខ0ហើយយំមិនដែលយកសពទៅធ្លាក់ទៅលើទាំងវិឡាអើទៅចាក់ឆ្នោតចាក់ហាចាញ់ហាមួយទៅខ្ញុំឆ្ងល់ថាមិនចាញ់ហាមួយខ្ញុំសាក់ឡើងទៅលើតែវិឡាលោតមកមើលឲ្យបាក់ជើងចឹងមើលមែនចាញ់ហាមួយមែនលបោតអាជើងព្រៀងទៅណោបាក់ជើងមួយនៅណោហាមួយនៅណោចាញ់ហាមួយហាមួយទៅអើតាខ្ញុំសួរមួយតាសួរម៉ូតូឲ្យប៉ុនណាជីស្រួលជាងអីអើអូនតាស៊ីចង់ចៃមើលសួរកភិមដល់ហើយទេតែសួរកភិមដល់ហងដល់ហងអូនតាន់គប់យូរហើយអាចចៃសួរចឹងបងភិមអន់ចិត្តងប់ហើយតាតាប្រពន្ធស្រួលជាងប្រពន្ធស្រួលជាងស្រួលយ៉ាងម៉េចស្រួលចង់ថាយើងនៅកំឡោះយើងពិបាកមានប្រពន្ធមកគេដឹងទឹកក្តៅទឹកត្រជាក់យើងក៏ឲ្យយើងស្លៀកបោះចោលប្រពន្ធមលបោកបោកឆាងបាយមកបាយឆ្អិនស្រាប់សម្លមកមានសម្លយើងផឹកស្រវឹងអីឈឺអីប្រពន្ធក៏ខ្សល់ឲ្យវាម្យ៉ាងចឹងដែរណាចាចាចាពីឡើងទៅសាថ្មីម៉ូតូឲ្យប្រពន្ធណាជីដល់ដល់ពេលចឹងពេកចាហើយចាប់ប៉ុណ្ណាណៃអត់មានដឹងអីម៉ូតូជីលឿនជាអាយុប្រពន្ធយកមកការងាររបស់នៅមួយនេះមិនចង់មកជីណាប
គេថាប៉ុនស្រួលជាងកោស្រួលជាជាងអើចឹងឯងលេងគភិមយកទៅចុះតាខ្ញុំសួរមួយទៀតមើលអង្គុយមកអង្គុយមកឯងឈរទឹកមាត់លើក្បាលរហូតខ្ញុំសួរមួយទៀតសួរសួរអីរៃអើយកុំយំមកឲ្យខ្ញុំទឹកភ្នែកណាគេអើយងាប់ទៅស្ដាយហើយណាគេច្រៀងហ្នឹងហើយហើយហ្នឹងហើយណាស៊ីអ្នកច្រៀងខ្ញុំហ្នឹងអើចាំខ្ញុំសួរមួយទៀតសួរគេឲ្យពោសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានអើនិព្វាននៅណាអូនិព្វានឆ្ងាយណាស់ហួរតែលឿងទៀតហ៎តាឡប់ទៅអញតបទៅម្ដងហ្នឹងហាងលក់សាច់អាំងទៅពៀននោះអីស៊ីម្ដងហើយអូនៅហ្នឹងទេអើអូអូគេចៅចៅមកច្រើនអើទៅតាបងទៀតទួបងអើតាអូនអើអង្គុយអង្គុយមកខាងទៅបងណាសិតតែចៅចៅនេះអាប្រមាណអ្នកនេះវាមានប្រពន្ធមានអីហើយបងអង្គុយអង្គុយអង្គុយទៀតទួតាចាញ់ណានេះអោឲ្យលុយខ្ញុំ2000អើឥឡូវខ្ញុំឲ្យឪក្មេកឲ្យគ្រាប់អីគេបងក្រពូចគ្រាប់ពូចមរុំឥឡូវខ្ញុំមកសួរតាថាខ្ញុំត្រូវរស៊ីអីឲ្យមានលឿនតាហ៎ត្រូវរស៊ីអីឲ្យមានលឿនខ្ញុំគិតរកទិញកង់ឲ្យប្តីរត់ដប់បើចេះលឿនមកអ្ហាមិនចាបាំងតង់លក់សបុតហើយឲ្យរំស្រាតដល់ដាច់ព្រោះអាយជាយាយលេងទៅមួយហ្នឹងយាយលេងទេរោស៊ីអីក៏ដោយឲ្យតែយើងមានចិត្តចង់រោរោស៊ីក៏ដោយរោខាត់រោមកមួយទៀតរោអានេះខាត់ប្រឹងរោទៀតកុំខ្លាចហើយថៃថៃបានមកគោះក្បាលអញអូមែនជើងតាម្ល៉េះទៅមិនដែរនោះខ្ញុំមិនដឹងថាខ្ញុំរោអីដែរនោះខ្លាចខាត់វាមិនដឹងរោអីនោះកុំខ្លាចប្រឹងប្រែងរោទៅតាលុយមានតែ2000ហើយបើយើងទិញកង់ទិញអីដោយបងថាតគ្រប់ដប់ចុះលុបប៉ះកង់ជីជីជីលេខទៀតកង់វិលមិនខាតលុយណោះមកអាប់មានមានខ្ញុំមានវិធីមួយតាប៉ណ្ណដូចពូនធ្លាប់ប្រើហើយល្អដែរអីគេមិនអញគាត់ដូចថាគាត់ដើរសុំមន់គេមកចាំដល់ពេលមន់ធំលក់មន់ទិញជ្រូកចាំជ្រូកធំលក់ជ្រូកទិញគោហ្នឹងហើយចាំគោធំលក់គោទិញកង់ទិញកង់ទៅតោអីទិញកង់អូទិញកង់លក់កង់ទៅពេលយកកង់ទៅរកស៊ីកង់ធំលក់កង់ទិញម៉ូតូទិញម៉ូតូធំទៀតនោះម៉ូតូទិញវាហ៊ូទិញលក់ម៉ូតូទៅពេលតោលក់ម៉ូតូទិញឡានរត់តាក់ស៊ីអូចំណាញ់ហ៎នឹងគាត់មានបានមានឡានជិះរត់ទៅផ្លូវពងសោមហ្នឹងផឹកស្រាស្វឹងក្លាប់ឡានងាប់អស់គ្នាបងអារិខ្លាចបើសពខ្លាចគ្រប់ខ្ញុំគ្រាន់តែលឺគាត់និយាយចឹងខ្ញុំនឹកឃើញថារស៊ីអីចំណាញ់ទៅបងខ្ញុំនឹកឃើញនេះកណារពុននេះកណារពុននេះតាតាខ្ញុំទៅកណារពុនតាទៅខ្ញុំនឹកថាលុយ2000ខ្ញុំយកទៅរស៊ីអីចំណាញ់អឺអឺតាតាសុំសួរមួយមើលតាបាទចង់សួរស្អីគេអឺបាញ់ឆាវហើយបាញ់ឆាវហ្នឹងផ្ទះបាញ់ណាឆ្ងាញ់ជាងផ្ទះបាញ់ឆ្ងាញ់ជាងពូបាទផ្ទះបាញ់ឆ្ងាញ់ជាងអាស៊ីផ្ទះបាញ់មើលឆ្ងាញ់ណាស់ស៊ីគេជឹងហត់មើលមេរោភ្លៀងអេអោនអាមេរោភ្លៀងទៅអង្គុយវឹកហាមាត់ទៀតភ្លេងទូលភ្លេងហាមាត់ទៀតបាញ់ឲ្យម៉ាត់មកមកហើយអេខ្ញុំកត់ទៅកិនមកនឹងរោស៊ីឲ្យមានទេបានទៅមើលតាមក្រោយទៅណាអាអោនមកយកនេះមកផងដល់ទៅហើយមកបងអីអីទេអានអើយអីដើរលូនឡើងទៅអាចបាក់ជើងទៅThank you.
ំងធ្វើអ្វីបើគង់តែបែកគ្នាទុកពេលឲ្យអូនថែគេមនុស្សដូចបងបានត្រឹមតែស្មោះស្មោះប្រាប់ទៅចង់បងទុកអោកាំងឲ្យស្រីបងកិត្តងាយតែអូនពីបានធ្វើបែងដងអូនរត់រស្ងួនបងមិនអាយរស់នៅជាមួយអូនបានទៀតទេហៅមកណាបងចាំអូនមិនអាចអត់បងបានទេណាអាលោកលោកនេះបើអត់អូនមានបងបើមានបងគឺអត់អូនយើងមិនអាចបែកគ្នាបានទេណាសោះយោបើកូនគ្នាខ្ញុំចំណាស់ជាតយឈួតចឹងឯនេះកូនខ្មៅមើលឃើញខ្មាស់កូនមកអីអើយឯញ៉ាយើងឥឡូវចិត្តដល់ខែជុំនេះអើមអើចិត្តដល់ស្អីដល់ខែជុំហើយនឹងដល់ខែកូនមកសោះនេះឃើញកូនមកអើតមកមើលអីឯងអីសោះណាហើយប្រិចប្រិចអើបាត់ឲ្យឈឹងត្មងមកដឹងជាពួកវានឹងណែសុកទុកយ៉ាងណាទេវ៉ៃអើយអើវាដឹងអាម៉េចអាម៉ាវាអត់មានមកអើតអីតិចសោះហ្មងឈាមមិនរួចទេរួចឯងចេះបែកប្រោលទេចឹងបានថាអីកូនបើអីសុភាពអាកូនអើកូនឆៃតែកូនកូនឆៃបាយយូរឆាច់ច្រូតតាឆៃឆៃបបបញ្ញាពេលលោកបាយយើងពាក់មីអើអើអើពុកម៉ែហើយបានស្អីបញ្ញាម៉ែវិញកូនឥឡូវរស់ស៊ីមានសឹងអាស្មៅមហាសទ្ធិឯងកូនទីម៉ែអូល្អឃើញឯងកូនល្អលោកអាយលោកមែនទេម៉ែមែនទេប៉ាតិចអីអត់ទាន់កុំអីតិចអីផ្សេងតែយកមកដល់ទៅស្ទះឡានតិចអីកូនឯងចិត្តបានណាលោកអើយមកទិញសិនទៅនំបានកូនសឹកចិត្តទុកលុយជូនម៉ែឲ្យម៉ែចង់ហូបអីម៉ែទៅផ្សារទៅបាទអើឃើញឯងកូនអូនអើអូនអូនអាជឿនអូនអាជឿនអាក្រឹតអីទៅគិតអីអត់ចេញសោះហ្មងគួយគួយលេងកោខ្មាញ់ហ្មងម៉ែមើលប្រហែលឆ្នាំដែរឃើញមកអើតអើសោះបាទទៅរឺរដូវកាលចិត្តប្រជុំអញ្ចឹងអាលុយ2000ដែរអើចែកឲ្យហ្នឹងអើមកយកកោហើយនៅសល់សល់ប្រគួនពីរបាច់ហ្នឹងទេអញ្ចឹងកូនអីគេដេកចែកអស់លុយ2000ចែកខ្ទេចខ្លាញ់អើបាច់ខ្លាញ់បាច់ខ្លាញ់អូតាអើអើអូអើអើអើមកលេងស្រុកអើមួយឆ្នាំហើយនេះអត់ដៃជើងហ៎យ៉ាឥឡូវមានគាត់បើដឹងមើលតែគាត់ថាបានមានខ្ញុំរកស៊ីខ្ញុំយកលុយ2000អីចុះបាច់ហើយអាសំរាមនេះតាំងពីស៊ីផ្ទះបាញ់មកក្រលហូតតាដឹងតាំងពីមុនតាប្រាប់អត់ជឿយើងត្រូវប្រឹងរកស៊ីយើងកុំខ្លាចឲ្យតាការខ្លាចរត់ចូលឡាននេះខ្លាចបើកមុខរបរបើកអាជីវកម្មកុំខ្លាចធ្វើទៅបើថាអានឹងខាតធ្វើមួយទៀតចឹងឯងគិតអត់មកខាតទិញឡានជិះខ្លាចក្លាប់ទិញម៉ូតូជិះខ្លាចងាប់រស់ស៊ីអីកើតឥឡូវចឹងតែមើលគេមើលបងអញ្ចឹងណាដោយសារខ្ញុំហ៊ានហ្នឹងបាទនេះហ៊ាននេះខ្លាចចឹងហ្នឹងចាញ់តែប្តីនឹងប្រពន្ធតែឯងមើលឥឡូវអត់ទោះពេលលើក្រោកឈរឡើងប្រឹងបាយរស់ស៊ីបន្តទៀតបាទបាទអរគុណច្រើនមករឿងផ្លែខ្លៃសម្រាប់ចាប់រកមួយឆ្កងសូមតាមការតែបន្តព្រះសូមអរគុណបាទ